នេះគឺជា subwoofer Brandon Nong ហើយគឺជារបស់ទំយកមកថ្មីដែរបាទហើយយើងដោះបោកសម្អាតនៅកតិចទូលីហើយមានអូបឡរហូតដល់ពីក្របអូបឡរហ្នឹងគឺមកទឹក6បាទពីក្របខាងក្រោមហើយនឹងនៅពីក្រោយបាទពីក្របប្រែដែរមកSW7L ហើយខ្មៅក្រឹបបាទគឺខ្មៅចាំងតែម្ដងតួបាទខ្មៅស្អាតណាស់ខ្មៅរលោងបាទស្អាតស្អាតទំមានទំនន់ធ្ងន់ប្រហែលជា10គីឡូជាងបាទលោអីនៅស្អាតបាទសាប់ស្អាតនៅថ្មីមិនមានការជួសជុលអីគ្រាន់តែយើងដោះបោកសម្អាតជូតនៅទូលីវាបាទ